ព្រះពុទ្ធសាសនាគឺជាពាក្យទូន្មានប្រៀនប្រដៅរបស់ព្រះពុទ្ធ Cambodian New Year is a holiday celebrated for 3 days beginning on New Year's Day, usually falling on the 13th or 14th of April. This date marks the end of harvesting season, which is when farmers reap the fruits of their labor before the rainy season begins. Gifts given to parents are especially promising during April and should be said with the phrase "Sok sabai chnam thmey." Chrot kat dam nam dam dok ay chop sap krup te yeung phoe pithi bon choy chnam dam bay sabai ri ri op o sa to chompuoh phalatthaphol da yeung ban tatuol knong chnam chah. គឺជាពិធីបត់មួយដែលបង្ហាញអំពីវប្បធម៌បង្ហាញពីវប្បធម៌ខ្មែរឲ្យទៅដល់ពិធីបន់ចូលឆ្នាំខ្មែរម្ដងម្ដងយើងច្រើនតែឃើញវាជាពលរដ្ឋខ្មែរទាំងស្រីទាំងប្រុសស្លៀកពាក់អាវប៉សំពត់ប្រមួងពីនីកម៉ាប្រុសស្លៀកពាក់ខោអាវមើលទៅគឺបានរក្សានៅវប្បធម៌ខ្មែរមួយជាឱកាសសម្រាប់កូនខ្មែរគ្រប់រូបទាំងអស់ហ្នឹង មួយឆ្នាំមានពេលវេលាទៅជួបឪពុកម្ដាយនៅស្រុកកំណើតយើងឈប់សម្រាកពីការងារទៅយើងមានពេលទៅជួបជុំក្រុមគ្រួសារហ្នឹងហើយមួយឆ្នាំម្ដងហើយពិធីបុណ្យចូលឆ្នាំខ្មែរនេះបើនិយាយទៅលើពេលវេលាវាមានយូរណាស់មកហើយរឿងពិធីបុណ្យចូលឆ្នាំខ្មែរហ្នឹង បើនិយាយពីវប្បធម៌នៃចូលឆ្នាំខ្មែរការផ្លាស់ប្ដូរពីសម័យដើមមកដល់សម័យនេះបើក្រឡេកមើលទៅគាត់មានការផ្លាស់ប្ដូរអីទេហ្នឹងហើយនៅតែប្រារព្ធធ្វើដូចដើមគ្រាន់តែថាមានបញ្ចូលវប្បធម៌ដតីខ្លះ ខ្មែរយើងពិធីបុណ្យចូលឆ្នាំគឺយើងមានលបែងលបាំប្រចាំជាតិដូចជាបោះឈូងចោលបោះអង្គញ់ទាញព្រាត់ឬក៏លេងលបែងប្រជាប្រិយផ្សេងៗបែបប្រពៃណីប៉ុន្តែមកសម័យនេះលបែងអស់ទៅនោះមិនត្រូវបានគេបោះបង់ចោលទេនៅតែលេងដដែលប៉ុន្តែគ្រាន់តែមានវប្បធម៌ជនជាតិបរទេសខ្លះចូលទៅបន្ថែម ដូចជាមានការរួមរែកអញ្ចឹងការរួមរែកមានលបែងស៊ីសងអីផ្សេងៗដែលខ្មែរប្រជាជនខ្មែរគាត់យកមកលេងក្នុងរដូវចូលឆ្នាំហ្នឹងប្រពៃណីខ្មែរចូលឆ្នាំហ្នឹងគឺជាឱកាសមួយសម្រាប់កូនប្រុសស្រីទាំងអស់ទៅគេហដ្ឋានតាមស្រុកកំណើតទៀងខ្លួនដើម្បីជួបជុំបងប្អូនកូនចៅទាំងអស់ធ្វើបុណ្យជាមួយឪពុកជាមួយម្ដាយ ជូនគាត់ទៅវត្តពូមក្នុងសាច់រាប់បាតអីជាដើមស្រង់ទឹកព្រះអីចឹងទៅក្នុងពិធីបុណ្យចូលឆ្នាំទាំង3ថ្ងៃហ្នឹងហើយប្រពៃណីមួយនេះតាំងពីបុរាណមកគឺប្រជាជនខ្មែរតែងតែធ្វើជារៀងរាល់ឆ្នាំអត់បោះបង់ចោលទេ ទី 1 សំដៅទៅលើមេរៀនអប់រំជីវិតមានន័យថាយើងបានសិក្សាតាមព្រះធម៌របស់ព្រះពុទ្ធទៅយើងឃើញថាជីវិតមួយនេះរស់នៅអត់ខ្លឹមសារទេ
ប្រសិនបើយើងមិនបានធ្វើនៅអំពើល្អណាមួយគឺយើងបួសដើម្បីសិក្សាអប់រំផ្លូវចិត្តរបស់យើងនឹងឲ្យល្អហើយយើងសម្លឹងមើលទៅអនាគតជាធំ